សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំម្ដងទៀតហើយថ្ងៃនេះមានមកសម្រាយរឿងអ្នកកាន់កាត់ធម្មពលវិសាចភាគទី14ដល់17តែម្ដងហើយ admin ក៏ចង់សុំទោសអ្នកទាំងគ្នាផងដែរដោយសារ admin ចេញរឿងយឺតយ៉ាវដោយសារទូរស័ព្ទរបស់ admin នឹងដូរអញ្ចឹងទៅវាលោបពាណិជ្ជកម្មច្រើនពេក admin មើលវាអត់ចេញអញ្ចឹងណាតោះតែឥឡូវវាមិនអីទេ admin មកវិញហើយតោះយើងបន្តសាច់រឿងយើងតែម្ដងទៅបន្តវិភាគមុនរបស់យើងនឹងអ្នកនាង Scorpio ដែលយើងហៅថាអ្នកនាង O ហ្នឹងបាញ់ពឹសពណ៌បៃតងដូចជាថ្នាំពុលអញ្ចឹងគឺបាញ់ទៅអ្នកទាំង4ដែលអ្នកនាំមុខគឺលោក Badeli ដែលនៅនាំមុខគេក្បាលទំពែងហ្នឹងតែត្រូវកូនចៅរបស់ Badeli បានយកដំបងវេទមន្តដែលដូចជាពណ៌រាងសិលហ្នឹងក៏បានចាប់យកថ្នាំពឹសរបស់អ្នកនាង Scorpio ហ្នឹងបាត់ទៅអ្នកនាង Scorpio ឃើញបែបនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើនាងមិននឹកស្មានថាមានគេចាប់ថ្នាំពឹសរបស់នាងបានហើយគ្នារបស់ Badeli ដែលមានពណ៌សក់របស់លឿងហ្នឹងក៏បានប្រើយុទ្ធសិលបាញ់ទៅអ្នកនាង Scorpio ផើក្អួតឈាមបាត់ទៅបន្ទាប់មក Badeli ក៏បានប្រើកូនចៅឲ្យទៅសម្លាប់អ្នកនាង Scorpio តែត្រូវអ្នកនាង Mushu បានយកកំភ្លើងមកភ្យងថាអ្នកសាក់ទៅមើលគ្រាប់កំភ្លើងឆ្លងកាត់រលាក្បាលរបស់អ្នកឡើយបន្ទាប់មកចាំងទីងក៏បានដើរចូលមកកាងឲ្យអ្នកនាង Scorpio តែម្ដងហើយកូនចៅដែលនៅគៀន Badeli ក៏បាននិយាយថាច្វាយច្វាយយើងចេញទៅមុននៃក្មេងទាំងពីរនេះប្រហែលជាមនុស្សដែលមានសមត្ថភាពផងដែរណាបើតាមហាងឆេងបានទូទាយថាគឺវាប្រឆាំងនឹងយើងតែយើងតតាំងនឹងទៅត្រូវរបស់គេណាបន្ទាប់មកបាឌីលីក៏បានប្រាប់កូនចៅទាំងអស់ឲ្យចាក់ចេញទៅប៉ុន្តែអ្នកនាងអូក៏បានស្រែកទៅវិញថាមិនឲ្យទៅណាទេត្រូវតែសម្លាប់ប៉ុន្តែប្រហែលអ្នកនឹងចេះសិលចេះបំផាំងកាយ teleport ហ្នឹងទំពាះអីចេញទុកបាត់ទៅបន្ទាប់មកអ្នកនាងអូក៏បានដើរចូលមកនិយាយទៅចាំងទីងនិងឆាងយូថាអេបរោះល្ងងទាំងពីរនេះហេតុអ្វីបានជាអ្នកចង់ជួយខ្ញុំអញ្ចឹងនេះជាកំហុសរបស់ខ្ញុំទេណាបើមិនជាអ្នកមានបញ្ហាឲ្យខ្ញុំទទួលខុសត្រូវយ៉ាងដូចម្ដេចទៅហើយអ្នកនាងអូនិយាយចុះនិយាយឡើងហ្នឹងក៏បានអូសទាញចាំងទីងឲ្យចូលទៅក្នុងក្រុមផ្កាយទាំង12របស់គាត់ហ្នឹងប៉ុន្តែចាំងទីងគាត់មិនចង់ចូលជាមួយនឹងក្រុមផ្កាយ12របស់នាងអូនោះទេគាត់ក៏បានណែនាំអ្នកនាងអូវិញផងដែរនិយាយទៅអ្នកនាង Scorpio គឺមានធម៌ពល3សាយប៉ុន្តែចាំងទីងគឺមិនទាន់ដឹងនោះទេព្រោះហើយអ្នកនាងអូក៏ចាប់អារម្មណ៍នឹងក្រុមរបស់ចាំងទីងផងដែរប៉ុន្តែទោះជាយ៉ាងណាអូនស្រីរបស់នាងនឹងមិនចូលរួមជាមួយចាំងទីងដោយចៃដន្យនោះទេadmin មិនដឹងថាប្អូនស្រីឬក៏អ្នកនាងអូនឹងទេដោយសារ subtitle គឺនិយាយថាប្អូនស្រីអញ្ចឹង admin សុំហៅប្អូនស្រីដែរហើយសមត្ថភាពរបស់នាងមិនមែនគ្រាន់តែប្រើថ្នាំពុលនោះទេហើយឆាងយូក៏បានតទៅវិញថាអ្នកបាននិយាយមកឲ្យខ្ញុំវិញឬហើយអ្នកនាងអូក៏បានងាកទៅឆាងយូវិញថាដោយមិនដេចទៅហៅថាការសន្ទនាស្រីស្អាតកើតមកដើម្បីកុហកវាគ្រាន់តែជាធម្មជាតិរបស់វាប៉ុណ្ណោះអូអញ្ចឹងតើបានស្រីស្អាតស្អាតគឺប្រកែកុហកខ្លាំងណាស់ខ្សាវ៉ាខ្លាំងមែនតើអ្នកទាំងអស់គ្នាអញ្ចឹងអ្នកល្មមល្មមអីយកទៅកុំឲ្យរើសពេកអូតែបើទៅអ្នកនាងអូមានអាយុតិចជាងចាងទីអញ្ចឹងតើបានអ្នកនាងអូនិយាយថាប្អូនស្រីប្អូនស្រីទៅពិតខ្លួនឯងសោះណាហើយអ្នកនាងអូក៏បាននិយាយថាលើកនេះប្អូនស្រីជំពាក់គុណបងលីហើយណាបន្ទាប់មកចាងទីងក៏បាននិយាយថាអូមនុស្សអាក្រក់អើយវាខាតបងធំខ្លាំងមែនតើមិនត្រឹមត្រូវតែត្រូវបានកំណត់គោលដៅដោយចង្កោមផ្កាយទាំង12នោះទេក៏បានធ្វើបាបប្អូនប្រុសគាត់ដែរអើយ admin មិនដឹងថាប្អូនប្រុសហ្នឹងមួយណានោះទេដោយសារ subtitle វានិយាយអញ្ចឹង admin មិនដឹងថាមិនទេរួចហើយចាំងទីងក៏ធ្វើមុខដូចសប្បាយរីករាយពាត់ដៃថែមទៀតហើយថាអូតោះទៅវាត្រូវបានលាតត្រដាងជាងនៅទីនេះវាគ្មានន័យក្នុងការស្នាក់នៅទីនេះនោះទេរួចហើយឆាំងយូក៏បានលើកដៃសប្បាយរីករាយផងដែរហើយក៏បាននិយាយថានៅសល់តែ5ថ្ងៃទៀតទេហើយតើតែអាបបន្ទាប់លិចឡើងមែនទេបានយើងចាក់ចេញទៅនោះរួចហើយចាំងទីងក៏បានប្រាប់ទៅឆាំងយូថារួចហើយក្នុងរយៈពេល5ថ្ងៃទៀតសត្វពពួកបិសាចកម្រិតទី4នឹងលេចឡើងនៅក្នុងអែលអញ្ចឹងមានន័យថាចាងទីងបានសម្លាប់ពពួកបិសាចបាន3ទៅហើយបាន3កម្រិតហើយហើយចាងទីងក៏បានថាកុំលហន់ខ្លាំងពេកវាហាក់បីដូចជាលឿននោះទេនៅពេលនេះយើងនៅសល់ពេលយើងត្រូវតែសម្រាកមុននឹងធ្វើសង្គ្រាមជាមួយពពួកបិសាចនឹងឯងហើយកាន់មកដល់ខាងក្រៅនៅក្នុងទីក្រុងចាងទីងនិងឆាងយូក៏បានដើរមកមួយចាងទីងរួចហើយក៏បានច្អល់ទៅសន្តាគារមួយឲ្យចាំងទិញមើលផងដែរហើយថាតើយើងគួរតែទៅមើលស្ថានភាពនោះដែរឬទេហើយចាំងទិញដូចរៀងអអអអរត់ទៅឬអត់តែឆាងយូក៏បានរុញចាំងទិញឲ្យបង្ខំទៅផងដែរអេបែឆាងយូនេះឈួតទេសួរគេទៅមើលអត់ដល់ពេលគេអត់តន់ចង់ឆ្លើយហ្នឹងរុញគេទៅដែរយ៉ាប់មកហើយចាំងទិញក៏បាន OK ទៅជាមួយឆាងយូបាត់ទៅគោលបំណងចាំងទិញនិងឆាងយូទៅនឹងគឺចង់ដឹងពីសិភើអ្នកខ្លាំងដែលនៅទីនោះតើមានច្រើនឬអត់នៅពេលដែលដើរចូលទៅក្នុងសន្តាគារនោះមានបុរសសក់សពាក់វ៉ែនតាម្នាក់បានឈរនៅចាំមុខនឹងហើយក៏បានសួរចាំងទិញថាសួស្តីពីអ្នកតើចង់ជួយឈ្មោះដែរឬទេណហើយចាំងទីងក៏បាននិយាយថាមានតែអ្នកមានសមត្ថភាពអាចចុះឈ្មោះបានដែរទេណបន្ទាប់មកអាបិសក់ពណ៌សពាក់វ៉ែនតាហ្នឹងក៏បាននិយាយថាទេមិនអាចទេអ្នកមិនមានសមត្ថភាពពិសេសដើម្បីចូលរួមនោះទេយេអាបិនេះគឺមើងងាយគេខ្លាំងមែនតើថាកុំឲ្យមើលគេទៅឲ្យសម្បកក្រៅណាហើយនិយាយថែមទៀតថាដរាបណាអ្នកមានចំណុចខ្លាំងជាក់លាក់ទើបអាចចូលរួមក្នុងការវាយតម្លៃរបស់គេបានហើយចាំងទីងថាខ្ញុំមានសមត្ថភាពពិសេសតារួចហើយអាបិហ្នឹងក៏បាននិយាយថាអូបានបាន ឬហើយគេក៏បានណែនាំឈ្មោះគេផងដែរមានឈ្មោះថាឈីជីយ៉ានតែអ្នកអាចហៅខ្ញុំថាប្រូយ៉ានប្រូយ៉ានបានហើយខ្ញុំក៏ជាអ្នកទទួលបន្ទប់ស្រុកទី6ផងដែរព្រោះហើយចាំងទីងលឺបែបនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើណាហើយអាពេប្រូយ៉ានហ្នឹងគឺបាននិយាយថាអ្នកមើលទៅភ្ញាក់ផ្អើលខ្លាំងណាស់ហើយមូលហេតុដែលចាំងទីងភ្ញាក់ផ្អើលបែបនេះគឺដោយសារគេគិតថានៅក្នុងសៀវភៅមនុស្សដែលមានអំណាចស្មើតែអ្នកទាំងអស់មានរឿងមួយដូចគ្នានោះគឺមានសមត្ថភាពខ្លាំងបំផុតប៉ុន្តែក៏មានមួយចំនួនតូចដែលមិនមានសមត្ថភាពប៉ុន្តែវានៅតែមានឥទ្ធិពលខ្លាំងដដែលក្នុងមួយចំណោមទាំងអស់អ្វីដែលមនុស្សខ្លាចគឺបុរសអ្នកមានឈ្មោះថាវីរ៉ាកុលហ្វេតការណាំឡើយមិនមានការពិពណ៌នាច្រើនអំពីធាតុអភូតហេតុនៅក្នុងសៀវភៅនោះទេអ្នកអាចទទួលបានព័ត៌មានខ្លះតាមរយៈការកំណត់ទិន្នន័យប៉ុណ្ណោះ មីរ៉ាកូលយ៉ុនដើមឡើយជាកម្មសិទ្ធិរបស់មន្ត្រីក្រោយមកទីក្រុងដែលគាត់តាំងនៅត្រូវបានបំផ្លាញដោយប្រភពខុសគ្នាដោយមានការខកចិត្តគាត់បានបង្កើតក្រុមទាហានស៊ីឈ្នួលផ្ទាល់ខ្លួនរបស់គាត់នៅដំណាក់កាលដំបូងគ្មាននរណាម្នាក់ដឹងថាធម្មពលរបស់មីរ៉ាគីលអេលីម៉ាតជាអ្វីនោះទេគឺមនុស្សគ្រប់គ្នាដឹងតែនេះគឺជាបុរសដែលអាចធ្វើអភូតហេតុបានគាត់បានដឹកនាំកងទ័ពរបស់គាត់ជាច្រើនដងដើម្បីកម្ចាត់អ្នកខ្សោយពេលវេលាដែលរន្ធត់បំផុតវាគឺដើម្បីកម្ចាត់3កម្រិត61គ្រាប់ខុសក្នុងពេលតែមួយគឺពពួកបិសាចនឹងឯងនេះគឺមានន័យថាមនុស្ស3នាក់អាចសម្លាប់បិសាចដែលមានកម្រិត61បានហើយសូម្បីតែអ្នកប្រើប្រាស់សមត្ថភាពខ្លាំងបំផុតទាំង12ក៏ដោយគ្មាននរណាម្នាក់ក្នុងចំណោមពួកវាអាចកម្ចាត់ប្រភេទខុសឬក៏ពពួកបិសាចនឹងខាងលើកម្រិត50តែម្នាក់ឯងបាននោះទេហើយមិនតែប៉ុណ្ណោះអភូតហេតុយ៉ានឹង12សមត្ថភាពបុគ្គលដែលមានអំណាចបំផុតមិនធ្លាប់មានចំនួននោះទេអាពេនេះគឺជាអាពេដែលឈ្មោះថាយ៉ានឹងឯងមើលគឺមានសមត្ថភាពខ្លាំងមែនទែនចាំងទិញជួបរបស់ពិតហើយមើលទៅនេះហើយដៃគូរបស់យ៉ានឹងគឺអភូតហេតុយ៉ានដាហៀងហើយចាប់តាំងពីពេលនោះមកសមត្ថភាពរបស់ម៉ៃកលយ៉ានគឺខ្ពស់ជាងអ្នកផ្សេងគាត់ថែមទាំងធ្លាប់បានឡើងគ្រងរាជជាស្ដេចដែលមិនស្គាល់មុខទៀតផងសង្ស័យចាំងទិញគាត់ច្រឡំមនុស្សហើយមើលទៅមើលភិនភាគវាដូចគ្នាតែនេះគឺជាអភូតហេតុដ៏ចម្លែកខ្លាំងមែនទែនគឺបិយាហ្នឹងគឺឈ្មោះដូចគ្នាហើយមុខមាត់ដូចគ្នាដែលអាប៊ីសនៅក្នុងសៀវភៅហ្នឹងទៀតផងហើយ Miracle Garden ត្រូវបានឡោមព័ទ្ធដោយកងវាលសេនាធំតូចតូចរាប់រយនាក់ហើយនៅទីបំផុតកងទ័ពរបស់មូលនៃ Miracle Garden ត្រូវបានបំផ្លាញទាំងស្រុងដោយស្នាដៃកងទ័ពរបស់យ៉ាននឹងឯងហើយ Miracle Garden ក៏បានស្លាប់ផងដែរបន្ទាប់មក Miracle យ៉ានដែលនៅក្រៅហ្នឹងក៏បាននិយាយថាខ្ញុំគ្រាន់តែជាមនុស្សដែលគ្មានសមត្ថភាពនោះទេនិយាយទៅគឺមនុស្សធម្មតាធម្មតានោះទេណាឬហើយចាំងទីងក៏មានគំនិតចង់ឲ្យអាពេយ៉ាហ្នឹងចូលទៅក្នុងក្រុមរបស់គាត់ហ្នឹងឯងហើយចាំងទីងក៏បាននិយាយថាតើខ្ញុំអាចណែនាំអ្នកនៅទីនេះបានដែរឬទេទោះបីជាយើងគ្មានសមត្ថភាពក៏ដោយប៉ុន្តែចាំងទីងគាត់ចង់ធ្វើចំណែករបស់ចាំងទីងហ្នឹងដើម្បីការពារនៅកន្លែងមូលដ្ឋានរបស់គាត់ហ្នឹងបន្ទាប់មកហ្នឹងប្រូយ៉ានក៏បានអញ្ជើញអ្នកទាំងពីរចូលទៅក្នុងការិយាល័យរបស់គាត់ហ្នឹងផងទៅដើម្បីទទួលបានព័ត៌មានលម្អិតពីគាត់ហ្នឹងរួចហើយកាត់មកដល់ខាងក្រៅអ្នកទាំង3នាក់អ្នកដែលមានវ័យចំណាស់រៀងបន្តិចបន្តិចហ្នឹងក៏បានពិភាក្សារឿងមួយគ្នាហើយអ្នកទាំងពីរនាក់ហ្នឹងក៏បាននិយាយគ្នាថាសន្តិសុខនៅទីនេះគឺ កនខ្លាំងមែនតើប៉ុន្តែមានការការពារខ្លាំងណាស់ពេលដែលអ្នកទាំងពីរកំពុងតែពិភាក្សាហ្នឹងអាពេលសក់លឿងគឺរៀងដូចឆាងយូហ្នឹងប៉ុន្តែមិនមែនឆាងយូនោះទេតែមុខវាស្តៀងពាក់កៅអៅចស្តៀងនោះដែរក៏បាននិយាយជាមួយនៅកន្លែងកាសត្រជាគេហ្នឹងថាតើកូនប្អូនស្ទាប់សោដែរទេអូតែពិតអាពេសក់លឿងហ្នឹងនិយាយជាមួយអាពេមួយនៅលើស្ថាគារនេះទេយោអាពេលហ្នឹងក៏បាននិយាយថាមេអាចវាយប្រហារគ្រប់ពេលបានវាមិនជាប់សោនោះទេកំភ្លើងគេឡើងពណ៌ស្វាយតែម្ដងតែអាពេលនិយាយមិញហ្នឹងគឺឡើងភ្នែកពណ៌ស្វាយដែរហើយក៏បាននិយាយថារយៈពេល5នាទីមិនតែពេលវេលាអនុវត្តភារកិច្ចគឺ15នាទីតាមពិតទៅអ្នកទាំង3និងអាពេនៅលើនោះមួយទៀតហ្នឹងគឺចង់សម្លាប់ចាងទីងហ្នឹងឯងហើយអាពេយ៉ានក៏បានចាក់ទឹកតែហើយក៏បានណែនាំថានេះគឺជាតែដែលគាត់ចូលចិត្តបំផុតអាចសាកបានណាតើវាឆ្ងាញ់ឬទេតែចាងទីងគាត់មិនចូលចិត្តនោះទេរួចហើយអាពេយ៉ាហ្នឹងក៏បានថាមើលទៅអ្នកទាំងពីរគឺមានការប្រុងប្រយ័ត្នខ្លាំងណាស់រួចហើយអាពេយ៉ាហ្នឹងក៏បានសួរទៅចាងធីងថាតើគោលបំណងរបស់ចាងទីងនឹងគឺជាអ្វីទៅអ្នកគួរតែជាមនុស្សដែលមានសមត្ថភាពមែនទេហើយអ្នកមិននៅចុះឈ្មោះនៅទីនេះទេរួចហើយអាពេយ៉ាងក៏សួរទៅចាងទីងថាតើអ្នកដឹងថាខ្ញុំជានរណាទេរួចហើយចាងទីងក៏ធ្វើសាច់ហេគេថាអាពេយ៉ាហ្នឹងមានឈ្មោះដូចមិត្តខ្ញុំអញ្ចឹងណាតាមពិតទៅឈ្មោះយ៉ាហ្នឹងគឺដូចលីយ៉ាហ្នឹងឯងប៉ុន្តែដូរមកដាក់ឆាងយូវិញទៅវាឈ្មោះដូចគ្នាហ្នឹងទេរួចហើយអាពេយ៉ាហ្នឹងក៏បាននិយាយប្រាប់ថា ខ្លួនកើតមកគឺមានសមត្ថភាពពិសេសឬវិចារណញ្ញាណហើយអបិយានឹងនិយាយប្រាប់គឺនិយាយប្រាប់តែចាំងទីងនោះទេហើយនៅពេលដែលអរិយាបថកំពុងដើរក៏ថែមទាំងធំក្លិនទៀតផងហើយអបិយានឹងគឺមានសមត្ថភាពមួយទៀតថាសង្កេតមើលរបស់មនុស្សដែលធម្មតាមើលមិនឃើញទៀតផងដូចជាមើលឃើញខ្មោចអីចឹងទៅតែមាននិយាយលេងនោះទេអបិយានេះគឺលយខ្លាំងមែនតើមានសមត្ថភាពយ៉ាងសាហាវតែម្ដងណាហើយអបិយាក៏បាននិយាយទៅចាំងទីងថាចាំងទីងមិនត្រឹមតែស្គាល់យើងប៉ុណ្ណឹងនោះទេថែមទាំងស្គាល់ខ្ញុំច្បាស់ទៀតផងតែអបិយាគឺឆ្ំឡែកក្នុងចិត្តខ្លាំងមែនតើហើយអ្វីចាំងទីងស្គាល់គាត់ចឹងដូច្នេះអបិយានឹងចង់ដឹងថាចាំងទីងគឺជានរណាហើយចាំងទីងមកទីនេះគឺមានគោលបំណងអ្វីហើយចាំងទីងក៏បានគិតក្នុងចិត្តថាតើនេះគឺជាអភូតហេតុមែនទេហើយអ្វីបានជាអបិនឹងសង្កេតយើងល្អខ្លាំងយ៉ាងហ្នឹងហើយចាំងទីងស្នើឲ្យអបិយានេះជឿថាខ្លួនជាមនុស្សធម្មតានោះទេត្រូវទីងយើងនឹងចេះកុហកអីណានេះប៉ុន្តែអបិយានឹងនៅតែមិនសូវជឿចាំងទីងនោះទេខ្លាចចាំងទីងកុហកចឹងណាហើយអបិយាគឺបាននិយាយថាមានតែអបិចាំងទីងនឹងម្នាក់នោះទេដែលបញ្ជូនទៅនាយកដ្ឋានដែលឧទ្ទិសដល់ការសួរចម្លើយហ្នឹងឯងរួចហើយចាំងទីងដឹងខ្លួនថាអបិយានឹងកំពុងតែព្យាយាមចាប់ខ្លួនរួចហើយស្រាប់តែមានពន្លឺពណ៌ខៀវខៀវចេញមកពីមុខតែម្ដងហើយអបិយាក៏បានប្រាប់ទៅចាំងទីងថានេះគឺជាឧបករណ៍ដែលត្រូវបានរចនាឡើងជាពិសេសសម្រាប់អ្នកដែលមានសមត្ថភាពប៉ុណ្ណោះទោះបីជាចាំងទីងអាចយកឈ្នះសមត្ថភាពរបស់បីសាច់ដែលជាកម្រិត3ហ្នឹងក៏ដោយគឺវាមិនសំខាន់នោះទេបន្ទាប់មកចាំងទីងក៏បានដាឡាកន្លែងរបាំងវេទមន្តនឹងប្រេះបាត់ទៅអបិយានដល់ពេលឃើញចង់ភ្ញាក់ផ្អើលខ្លាំងមែនតើហើយចាំងទីងក៏បាននិយាយឌឺទៅអបិយានវិញថាវាពិតជាពិបាកខ្លាំងណាស់ប៉ុន្តែសម្រាប់ខ្ញុំគឺ easy នោះទេពេលនោះដាក់អាវេទមន្តអាកន្លែងរបាំងហ្នឹងផ្ទុះបែកខ្ទេចតែម្ដងពេលនោះអបិយានក៏បានទទួលស្គាល់ចាំងទីងថាជាមនុស្សដែលមានសមត្ថភាពពិតប្រាកដមែនហើយអបិយានគឺកំពុងតែសង្ស័យចាំងទីងថាពិតជាមានសមត្ថភាពគាត់គួរតែជាពង្រឹងរាងកាយពិតមែនហើយចាំងទីងគឺអស្ចារ្យខ្លាំងមែនតើអាចបំបែកទ្រង់វេទមន្តរបស់យ៉ាននឹងបានទ្រង់នឹងគឺមានកម្រិតទី3ប្រហែលជាគាត់មានសមត្ថភាពនៅកម្រិតទី4ហើយមើលទៅបានខ្លាំងដល់ម្លឹងនោះកម្រិត4ឬក៏កម្រិត5ទេនេះ បន្ទាប់មកអភិយានក៏បានទុកចិត្តចាំងទីងតែម្ដងឥឡូវនេះប៉ុន្តែយ៉ាងណាមិញប្រសិនបើចាំងទីងចង់ធ្វើអ្វីមួយដាក់ខ្ញុំនោះឥឡូវនេះខ្ញុំគ្មានសមត្ថភាពទប់ទល់នោះទេបន្ទាប់មកចាំងទីងក៏បានសើចតែម្ដងហើយខ្ញុំមើលទៅគឺជាមនុស្សអាក្រក់មែនទេហាហាពេលដែលអ្នកទាំង3កំពុងតែនិយាយគ្នានោះស្រាប់តែទ្វារនៅមុខដែលជាកន្លែងបនអនឡាញនឹងផ្ទុះតែម្ដងអ្នកទាំងអស់គ្នាចាប់ផ្ដើមប្រុងប្រៀបមើលថាជាអ្វីទៅពេលនោះស្រាប់តែមានដុំភ្លើងមួយដូចជាដុំអាកានឹងធ្លាក់មកស្រាប់តែអាពេលមួយដែលដូចជាអាពេលយ៉ាងហ្នឹងរូបិលមួយជើងបែកខ្ទេចតែម្ដងអូតាមពិតទៅគឺសមត្ថភាពរបស់ចាំងទីងនោះទេកំពុងតែដល់កម្រិតបានជាផ្ទុះអញ្ចឹងនោះអ្នកទាំងអស់គ្នាកំពុងតែនិយាយគ្នានោះស្រាប់តែមេក្រូនៅបង្ក្រៅក៏បានប្រកាសប្រាប់ថាស្ថាពីមានភ្លើងឆេះហើយហើយចាំងទីងក៏បាននិយាយថាភ្លើងឆេះនេះប្រហែលជាមិនតាក់ទងនឹងខ្ញុំនោះទេចឹងហើយខ្ញុំនឹងជួយអ្នកតបមកអាចតយ៉ានក៏បាននិយាយថាក្រសែភ្នែករបស់ចាំងទីងបង្ហាញថាអ្នកជាមនុស្សដែលមិនដែលកុហកនោះទេតបមកអបិយានក៏បានជួយជាក់ទៅលើចាំងទីងតែម្ដងមកអ្នកទាំងពីរក៏ប្រញាប់ប្រញាល់រត់តែម្ដងទៅរត់ទៅកន្លែងដែលមានកន្លែងសុវត្ថិភាពដើម្បីជួយកន្លែងស្ថានភាពដែលកន្លែងទីស្នាក់ការរបស់គេហ្នឹងតបមកកាន់មកដល់ឡាពេលដែលខិលខូចនេះនៅលើសន្តាគារនេះវិញគឺចាំបាញ់ចាំងទីងនេះឯងពេលដែលឃើញមានឱកាសឃើញចាំងទីងរត់មកហើយនោះស្រាប់តែទាញកំភ្លើងបាញ់មកតែម្ដងតបមកបាញ់ទៅសន្តាគារតែម្ដងទៅរួចហើយអ្នកដែលនៅក្នុងកន្លែងសន្តាគារនោះក៏បាននិយាយថាអ្នកណាហ៊ានវាយប្រហារទីស្នាក់ការរបស់ពួកយើងនោះតបមកស្រាប់តែអាពេមួយដែលនៅកន្លែងផឹកកាហ្វេនោះឯងជុំគ្នាប្រហែលអ្នកហ្នឹងឥឡូវដើរចូលមកតែម្ដងដើរមកគេសួរអាពេមួយដូចជាជាងផ្ទះហ្នឹងថាតើមួយនាទីគ្រប់គ្រាន់ហើយឬទេរួចហើយអាពេហ្នឹងក៏បាននិយាយថាអ្នកដូចជាមើលសាកខ្ញុំពេកហើយគឺខ្ញុំចំណាយពេលតែ10វិទៅដល់19វិតែប៉ុណ្ណោះរួចហើយអាពេសក់លឿងក៏បាននិយាយថាហាហាល្អខ្លាំងណាស់ល្អខ្លាំងណាស់បន្ទាប់មកចាំងទីងក៏បានពាក់អាវថ្មីតែម្ដងមកនិយាយថាហើយមានដៃភ្លើងទៀតផងដៃភ្លើងនេះគឺជាដៃវេទមន្តហ្នឹងឯងហើយបាននិយាយថាអាកប្បកិរិយាបច្ចុប្បន្នរបស់អ្នកគឺជាអំពើភយកម្មរួចទៅហើយរួចហើយចាំងទីងក៏បានប្រាប់ទៅអ្នកទាំងអស់គ្នានោះថាបោះបង់ការតស៊ូបែបនេះភ្លាមទៅរួចហើយពួកគេក៏បានហោះមកតែម្ដងរួចហើយអាពេលមួយដោះអាវហ្នឹងក៏បានហោះមករកវាយគេនេះគេវាយតែ10វិដួលខ្ពកតែម្ដងស្មានតែខ្លាំងបន្ទាប់មកប៉ូលីសក៏បានបាញ់សម្ដៅទៅពួកអស់នឹងឡើងប្រមាណគ្រាប់ទេហើយអាពួកដែលមានសក់លឿងហ្នឹងគាត់តែផ្ទាត់មេដៃតែបន្តិចគ្រាប់កំភ្លើងស្គប់តែម្ដងយ៉ាសមត្ថភាពរបស់អាសក់ក្បាលពណ៌លឿងនេះគឺសាហាវខ្លាំងដែរហ្នឹងអាចបញ្ឈប់ពេលវេលាបានហើយទីយិនអស់ហ្នឹងក៏បាននិយាយថាបិសាចបិសាចបន្ទាប់មកអាពេសក់ក្បាលលឿងហ្នឹងគ្រាន់តែប្រើវេទមន្តបន្តិចធ្វើឲ្យគ្រាប់កំភ្លើងហ្នឹងហោះទៅពួកទាហានហ្នឹងស្លាប់វិញអស់បាត់ទៅពេលដែលអាសក់ពណ៌លឿងហ្នឹងកំពុងតែជឿជាក់នោះស្រាប់តែកំភ្លើងហោះមករកកន្លែងក្បាលហ្នឹងតែម្ដងអ្នកគិតខុសពីខ្ញុំភាគីម្ខាងទៀតហាក់មានសមត្ថភាពដូចខ្ញុំអញ្ចឹងរួចហើយអាពេសក់លឿងក៏បាននិយាយថាកុំបញ្ជាពេលយូរពេករួចហើយអាពេដែលកាន់កំភ្លើងនោះក៏បាននិយាយទៀតហើយថា គ្រាប់កំភ្លើង Blaster បានចាប់ផ្ដើមដំណើរការគ្រាប់កំភ្លើងអ្នកលោកបាញ់វីប្រហារត្រូវបានផ្ទុះតែមើលទៅមើលហាក់ដូចជាមានពណ៌ស្វាយយ៉ាងខ្លាំងក្លាមែនតើដូចជាធម្មពលបិសាចអញ្ចឹងបន្ទាប់មកអាសក់ពណ៌លឿងក៏បានណែនាំឈ្មោះទៅឲ្យអ្នកគ្រប់គ្នាស្គាល់ផងដែរខ្ញុំមានឈ្មោះថា Waster ហើយជាអ្នកគ្រប់គ្រងក្រុមហ៊ុនរបស់ Marie Jari នៅពេលនោះចាំងទីងក៏បានគិតម្នាក់ឯងទៀតហើយថានៅក្នុងសៀវភៅប្រឡំលោកមិនមានព័ត៌មានអំពីក្រុមទាហានស៊ីឈ្នួលអាមេរិកទេវាហាក់បីដូចជាមិនមែនជាក្រុមទាហានស៊ីឈ្នួលដ៏ល្បីល្បាញនាពេលអនាគតរួចហើយអាពើ Waster ក៏បាននិយាយថាខ្ញុំសំទោសជាក្រុមស៊ីឈ្នួលអាជីពនោះទេខ្ញុំមិនអាចលូព័ត៌មានរបស់នយោជករបស់ខ្ញុំបានទេអញ្ចឹងបើអ្នកចង់ដឹងចូលទៅឋាននរកហើយសួរសាតាំងនៅពេលនោះភ្នែកអន្ត្រីរបស់ឆាងយូក៏បានចាប់ផ្ដើមដំណើរការហើយក៏បានប្រាប់អ្នកទាំងអស់គ្នាថាប្រយ័ត្នអ្នកលបបាញ់នៅម្ខាងទៀតឯណោះកំពុងតែបាញ់មកសម្ដៅពួកយើងហើយបន្ទាប់មកឆាងយូក៏បានដកកំភ្លើងខ្លីបាញ់តតាំងជាមួយនឹងគ្រាប់ដែលកំពុងតែសម្ដៅនោះទៀតបាត់ទៅហើយកំភ្លើងទល់នឹងកំភ្លើងបាញ់គ្នាយ៉ាងសាហាវខ្លាំងមែនតើកំភ្លើងខ្លីប៉ះជាមួយនឹងកំភ្លើង snap វែងខ្លាំងណាស់កំភ្លើងប៉ះគ្នាអ្នកទាំងពីរក៏បាននិយាយថាអស្ចារ្យអស្ចារ្យមានសមត្ថភាពដូចខ្ញុំដែរអាពេកមួយដែលលបបាយមានពណ៌ធម្មពលពណ៌ស្វាយរួចហើយអាពេកម្នាក់នឹងក៏បាននិយាយទៅឆាងយូថាបើអ្នកមានសមត្ថភាពអាចយកគ្រាប់នេះបានដែរឬទេហើយបន្ទាប់មកអាពេកនឹងក៏បានដាក់គ្រាប់នឹងចូលបាញ់មកឆាងយូតែម្ដងឆាងយូឃើញបែបនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើគ្រាប់នេះខុសពីគ្រាប់មុនបន្ទាប់មកឆាងយូក៏បានប្រើកម្លាំងវេទមន្តបាញ់តតាំងជាមួយនឹងអាគ្រាប់នឹងតែម្ដងគ្រាប់កំភ្លើងវេទមន្តទល់នឹងគ្រាប់កំភ្លើងវេទមន្តប៉ះគ្នាលាន់ស្ទោសន្ធឹកខ្លាំងក្លាខ្លាំងមែនតើហើយបន្ទាប់មកសពតែផ្ទុះកន្លែងនោះតែម្ដងឆាងយូទៅពេលបានប៉ុណ្ណេះគឺគេក្អើខ្លាំងមែនតើក៏បានសើចចំអកទៅអាពេនឹងថាអ្នកហ៊ានមើលស្រាលខ្ញុំផងឥឡូវអ្នកបានភ្លក់ស្នាដៃរបស់ខ្ញុំហើយឬនៅគឺខ្ញុំនៅតែមានសន្លឹកឆ្នោតបន្ទាប់មកអ្នកទាំង3ក៏បានគុំគ្នាតែម្ដងហើយក៏បានពិភាក្សាជាមួយចាំងទីងថាចុះបើគ្រូប្រជែងមានអ្នកលបបាញ់ខ្លាំងទៀតនោះហើយចាំងទីងនៅពេលនោះក៏ចាប់ផ្ដើមទន្ទ្រាំដីតែម្ដងហើយក៏បានស្រែកមួយវ៉ាថាគ្រូប្រជែងគឺជាទាហានស៊ីឈ្នួលដែលត្រូវបានបណ្ដុះបណ្ដាលពួកវីគឺខ្លាំងបានតែលបបាញ់តែប៉ុណ្ណោះតែកម្លាំងប្រយុទ្ធរបស់យើងគឺខ្សោយខ្លាំងណាស់ប៉ុន្តែពួកវាមានគ្នាច្រើនខ្លាំងមែនតើហើយក្នុងឱកាសពេលនេះដែលយើងស្ទើរតែគ្មានឱកាសឈ្នះនោះទេបន្ទាប់មកអ្នកទាំង3ក៏បានហក់ទៅកិច្ចខ្លួនហើយបុកទម្លុះជញ្ជាំងបាត់ទៅបន្ទាប់មកអាពេវ៉ាស្ទ័រក៏បានសរសើរពួកនឹងថាពួកគេពិតជាស្លាតវៃខ្លាំងណាស់បូស្បានបានចាក់គោដៅដោយជោគជ័យហើយនៅពេលដែលអ្នកទាំង3កំពុងតែរត់ចេញនោះអាពេលដែលនៅលើកំពុងតែលបបាញ់នោះគឺបានអាណិតពួកគេយ៉ាងមែនតើទីបំផុតគេបានជួបអ្នកដែលមានសមត្ថភាពដូចគ្នាហើយអ្នកដែលមានសមត្ថភាពដូចគ្នានោះគឺឆាងយូហើយនឹងអាពេលនឹងគឺសមត្ថភាពស្រដៀងគ្នាចឹងឯងហើយកាត់មកដល់អ្នកទាំង3ដែលកំពុងតែរត់គេចមកពួននៅកន្លែងវាលលែងនេះវិញគេកំពុងតែពិភាក្សាជាមួយគ្នាហើយចាំងទីងក៏បានសុំទោសអាពេលយ៉ាននឹងផងដែរតែអាពេលយ៉ានបែរជាថាចាំងទីងគឺពិតជាមើលស្រាលគេខ្លាំងមែនតើបន្ទាប់មកអាពេលយ៉ាននឹងក៏បានលើកទូរស័ព្ទនិយាយរួចហើយក៏បានកេះដីកេះជក់បារីផងដែរយ៉ាមើលទៅដូចមិនចេះជក់បារីនោះទេតែយ៉ាងហើយណាមើលទៅគឺជក់បារីដាក់យ៉ាងរំភើយតែម្ដងហើយចាំងទីងនៅពេលដែលឃើញបែបនេះក៏ឆ្ងល់ខ្លាំងមែនតើណានេះគឺជាក្រុមពិសេសដែលមានសមត្ថភាពបំផុតមែនទេចរិតចេញមកអញ្ចឹងហើយកាន់មកដល់អាពេល Master នេះវិញត្រូវបានទាហានផ្សេងផ្សេងកំពុងតែវាយឲ្យដួលសន្លប់តែម្ដងរួចហើយគេក៏បានចាប់ដៃអាពេល Master នឹងតែម្ដងទៅពេល Master នៅពេលដែលឃើញបែបនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើមិននឹកស្មានថាខ្លួនធ្លាក់ខ្លួនដល់យ៉ាងហ្នឹងនោះទេហេតុអ្វីបានជាពួកគេមានសមត្ថភាពខ្លាំងមែនតើអូតាមពិតទៅអាពេលដែលបានទាត់ដូចជាដុំផ្កាយនឹងខ្ទេចនឹងគឺមកសម្លាប់អាពួកអស់នឹងនោះទេរួចហើយក៏បានជន់ក្បាលអាពេល Master នឹងតែម្ដងហើយក៏បាននិយាយទៅវិញថានេះមែនទេគឺជាពពួកធម្មពលបិសាចអញ្ចឹងនោះគឺកាកកាខ្លាំងមែនតើហាមើលទៅប្រធានក្រុមរបស់ពួកឯងគឺបានបរាជ័យក្នុងស្នាដៃរបស់យើងហើយឯងគឺពិតជាមានល្បិចខ្លាំងមែនតើហាតាមពិតអាពេលនោះគឺជាគ្នារបស់អាពេលយ៉ាននឹងឯងពេល Master ចូលមកកន្លែងនេះគឺខុសហើយអាអូនតែ admin អានៅតែពេល Master នឹងម្យ៉ាងដែរតើនៅទាំងអស់គ្នារួចហើយអាពេលយ៉ានក៏បានរៀបរាប់អំពីអាពេលបុរសដែលតនោះខ្លាំងនឹងក៏បាននិយាយថាបុរសនេះមកពីកម្លាំងពិសេស Black Panther តំណែងជាមេបញ្ជាការដ្ឋានទី6ពេលនោះចាំងទីងក៏បានគិតទៀតហើយថាអាគាត់គឺជាកម្លាំងប្រយុទ្ធដ៏ខ្លាំងបំផុតរបស់ក្រុម Black Panther នឹងឯងបុរសជើងខ្លាំងដែលប្រយុទ្ធគ្នាជាមួយពួកអពុទ្ធហេតុដល់ទីបញ្ចប់នោះបន្ទាប់មកអាពេលហ្នឹងក៏បានហៅចាងទីងនិងអាពេលយ៉ាននឹងអាពេលអស់ហ្នឹងក៏បានភ័យខ្លាំងមែនតើធ្វើអែអត់មានរឿងអីផងហើយគេក៏បានសួរចាំងទីងថាតើអ្នកធ្លាប់ស្គាល់ខ្ញុំដែរឬទេហើយចាំងទីងក៏បាននិយាយថាលើកទី1ហើយដែលខ្ញុំបានជួបមនុស្សនៅក្បែរអ្នកវិប្រហាអញ្ចឹងនោះទៅមករឿងរបស់យើងក៏ចិត្តផ្ដើម slash តែប៉ុណ្្នេះឯងបើសិនជាអ្នកចង់ដឹងពីបន្តនោះអាចចុច like និង subscribe លើកទឹកចិត្តឲ្យមានម្នាក់មួយផងណាតែមានដូចនិយាយលើសពេកហើយឥឡូវនឹង20នាទីបាត់ទៅហើយតោះយើងចាប់ផ្ដើម slash តែត្រឹមនេះឯង bye bye ដល់អ្នកគ្នាជួបប៉ុណ្្នេះសុខភាពល្អ។